ជំរាបសួរសួស្តីប្រិយមិត្តបងប្អូនតាមដានស្នាប់ចិត្តនិងស្នាប់រាវរបស់ Badminton ថ្ងៃនេះ Badminton កាទីបានបន្តសម្ដែងរំកាយស្ណាយជូនប្រិយមិត្តបងប្អូនទស្សនាឈរនឹងថាសាច់រឿងបន្តល្អមួយយ៉ាងនេះនោះតោះទៅតាមដានជាមួយនឹង Badminton ទាំងបងប្អូនណាមុននឹងជឿទៅដល់សាច់រឿងយើងរំលឹកការវិភាគបន្តិចអ្នកទាំងអស់គ្នាដឹងហើយមែនអត់ថានោះដៅជាមួយនឹងគីមែនធ្លាប់ស្គាល់គ្នាពីមុនដោយពួកគេទាំងពីរអ្នកគឺជាសិស្សច្បងហើយនឹងសិស្សប្អូនរៀនស្គាល់ជាលាយតែមួយហើយពេលដែលគីមរៀននៅក្នុងសាលានឹងណា គេមានងារដាក់ឈ្មោះឲ្យគេមួយគេហៅគេ m ថាអាតើហើយនៅពេលដែលគេមកធ្វើការងារឲ្យគ្រូរបស់มันបានល្អពួកគេតែងតែនិយាយចំអន់អាចបានជួយលើកទឹកចិត្តគេ m សោះនោះដាវឃើញចឹងក៏បានចូលទៅចិត្តហើយក៏ស្ដេចឲ្យមិត្តភ័ក្តិគេ m ពីវិមាត់ចឹងទៅមិត្តភ័ក្តិគ្នាហេតុអីបានជាមិនចេះជួយលើកទឹកចិត្តគ្នាសោះនោះដាវបាននិយាយលើកទឹកចិត្តទៅការងារឲ្យខិតខំធ្វើការងារទាំងអស់ហ្នឹងទៅដោយសារតែចឹងហើយ តើបគ im របស់យើងហ្នឹងมันអាចផលិតអនុសាវរីយ៍ដែលចងចាំជាមួយនឹងមនុស្សដាវបានរូបភាពក៏បញ្បង្ហាញពីផ្ទះរបស់មនុស្សដាវបងសាយនឹងឯកកំពុងតែដាក់កៅអើបបោកហើយមុខរបស់បងសាយវិញហ្នឹងធនមែនទែនអត់ចង់ឲបងសាយនឹងឯងធ្វើការងារទាំងអស់ហ្នឹងឡើយមនុស្សដាវជាមួយម៉ាក់ចាប់ផ្ដើមលូដោហើយបងសាយក៏ទៅរៀន មែរបស់នប់ដៅហ្នឹងគេបានឲ្យលុយទៅបងសៃមួយចំនួនតែមើលទៅនប់ដៅអត់សូវសបាយចិត្តសោះនប់ដៅមានចំនួនខ្លាំងខាងលក់មែនតើពេលដែលនាងចាប់ដ ாம் លក់អស់ភ nhiêu ក៏បានចូលមកហើយមើលសកម្មភាពរបស់នប់ដៅនៅពេលដែលលក់អីវ៉ាន់វិញនាងកំពុងតែនិយាយអួតពីផលិតផលរបស់ខ្លួនស្រាប់តែអប៉ិហ្នឹងណាមើលទៅដូចជាមានកំនិតបែបល្អសោះថាចង់តែងតែ3ហើយតាមទាំងឲ្យនប់ដៅហ្នឹងណាដឹកយកទៅឲ្យគាត់ដល់ផ្ទះទៀត នោះដាវមួយអបិនឹងអត់ធ្វើស្រួលសោះថាឲ្យគាត់ទៅទទួលសេវាឋានទៅចាំឲ្យក្រុមការងារដឹកទៅតែអបិនឹងហ្នឹងហ่ะបែរជាគិតទៅដល់រឿងផ្សេងទៅវិញនោះដាវហ្នឹងបានស្រែកមេគ្រូឲ្យគេជួយដែលធ្វើឲ្យមេរបស់នាងឃើញសកម្មភាពទាំងអស់ហ្នឹងអបិពេញចិត្តជាមួយនឹងនោះដាវទេហើយនាងមកស្ដីឲ្យឯងចឹងទៅនោះដាវមកដល់ទេហាម៉ាក់នាងក៏សួរដែរលឺថាមានបញ្ហានៅកន្លែងធ្វើការតែនោះដាវនៅតែធ្វើដូចជាធម្មតានាងអត់ចង់ឲ្យម៉ាក់នាងមកលំបាកទេហើយកុំខ្វល់ខ្វ យើងខំប្រឹងរលួយអោពីសមត្ថភាពដើម្បីគ្រប់កងហើយចម្បោះលួយដើនាងឲ្យទៅម៉ាក់របស់នាងគឺសុំកុំឲ្យម៉ាក់ឲ្យទៅឲ្យបងសៃទៅបានហើយព្រោះចង់ឲ្យម៉ាក់ຕົកប្រាការទៅលើអ வை ផ្សេងផ្សេងជាដើមបងរបស់នោះដើមានការងារធ្វើដែរដោយគាត់ណាគឺជាចង់ភើនៅក្នុងហាងមួយនោះដើញ៉ាំអាហបងនេះចំអន់ឲ្យលងអស់ហ្មងបងសៃឃើញអញ្ចឹងក៏បាននិយាយឆ្មေါកលបាច់ធ្វើខំញ៉ាំពេកទេនោះដើយើងឯសារភាពហ្មងខ្ញុំមកទីនេះដោយសារតនឹកបងហ្នឹងឯង បងនាងហ្នឹងដើងជាមួយនែនោះដាវនេះហាគឺដែលសាធានាអបស្កទេបាទនាងចិញ្ចឹមអាហារហ្នឹងហើយនោះដាវក៏បានហុយក៏ចប់មួយតែឲ្យបងនាងដោយក៏ចប់ហ្នឹងគឺមានលុយនៅក្នុងហ្នឹងឯងមើលទៅនោះដាវហាស្រឡាញ់បងនាងមែនតើបងឆៃប្រៀបថាក៏ទទួលយកបានទេដែលសាតាមកបានឲ្យគាត់ដែរនោះដាវលឺអញ្ចឹងអត់ចាត់ mong ចំណាយតែនខុនវិញគាត់បានរៀបចំកានៅខាងមកគ្រប់ថត់មកបាលរបស់គាត់ តាមមកគេសេចក្ដីចង្ងនឹកឃើញការពិមាក់ប៉ារបស់គាត់នៅរួរពួកគេអង្គុយញ៉ាំអាហារពេលព្រឹកជាមួយគ្នាយ៉ាងសុបាយរីករាយដល់មានមីមីចូលរួមផងដែរតែពេលនេះហាក់គឺផ្លាស់ប្ដូរអស់ហើយតែនខុនអង្គុយញ៉ាំអាហារពេលព្រឹកតាមតែម្នាក់ឯងហើយបានត្រមតាអង្គុយសម្លងមើលរុកធតរបស់មាក់ប៉ាហើយស្រមរទឹកភ្នែកតែបណ្ណអាណាតែនខុនដែរចំណែកឯគីមហៅអូនតើវិញគេដាក់កាមេរ៉ាថតចំក្រូសារបស់គេថតរុករួយហើយក៏បានមកមើលឃើញថានិស្ស័យរបស់គេហើយ ពេលនោហាផារបស់គីមកបានទទួលទូរស័ព្ទមើលតើកសាយផ្នែករបស់ម៉ាក់គីមកសើចសប្បាយចិត្តសោះគីមកបានហៅម៉ាក់គីមកមើលរូបថតជាមួយគ្នាតែវិចាយដនអីហ្នឹងបានស្រេរទៅដល់ពោដែលផារបស់គីមកថតជាមួយនឹងស្រីផ្សេងគឺផាគីមកការងាររបស់គាត់ថតរូបតែជាមួយស្រីស្រីនឹងឯងម៉ាក់គីមយើងប្រចាំដល់កគឺថាឆ្លោះគ្នានៅកន្លែងហ្នឹងមកកូនតែម្ដងអត់មានយល់អារម្មណ៍កូននៅគ្នាអីសោះ អូនតើបានត្រឹមតែសម្រត់ទឹកភ្នែកអូនតើបានមកអង្គុយចាំចាយនោះដាលនៅសាលាតែអត់ឃើញចាយនោះដាលសោះដូចជាមានរបស់អីឲ្យអូនទៅនោះដាលដែរមើលភ្នែកនោះដាលប្រាប់ថានោះដាលឈប់រៀបទៅធ្វើការបាត់ហើយអូនតើអស់សង្ឃឹមទៀតហើយបានត្រឹមតែយករូបគំនូអាមកមើលងាកទៅមើលបាវវិញគាត់កំពុងតែដោះថ្មញរៀបនឹងទៅជួបអតិថិជនໃຫយឿងការងារជាមួយនឹងគីមពេលដែលទៅដល់កន្លែងការងារហ្នឹងអ្ហ៎ដោយសារតែកន្លែងក្រុមហ៊ុននោះមានបញ្ហាពេកតែនឹងគ្រាន់តែឃើញគីមឲ្យនឹងបាវទៅស្រប្រាយហ្មងគាត់ភ្លេចខនសើការងារជាមួយនឹងគីមហ្មង ពួកគេក៏បានចូលទៅញ៉ៃគ្នាបន្តិចទៅគឺចាស់សក់ខ្មៅនឹងអាចចង់ខនស៊ើកាងៀសសិនព្រោះថាក្រុមហោណាមួយយ៉ាងនោះមានបញ្ហាខ្លាំងពេកតែប៉ាវនេះហាញ៉ៃបញ្ចំចូលចោះឡើងចោះឡើងដោយអួតពីស្នាដៃរបស់គីមផងធ្វើឲ្យចាស់សក់ខ្មៅនឹងក៏សម្រេចចិត្តຕົកអាការឲ្យពួកគេទាំងពីរនាក់ទៅក្រោយពីនឹងមកគីមបានជីកងលេងកងនឹងហាកម្ងពីកម្មវិធីរបស់នុបដៅនឹងឯងជីមកដល់មុខផ្ទះរបស់នុបដៅកងនឹងសាត់ទៅខូចហើយវាចៃដនទីណានុបដៅ Y, no so, so, so ta, kim Khơ ចឹងអាចធ្វើហៅនោះដាវមកជួយមើលអីខ្ញុំតេញពីកម្មវិធីរបស់អ្នកនាងហ្នឹងឥឡូវកងខ្ញុំខូចហើយនេះហើយផលិតផលអីលោកឲ្យគេអត់ល្អចឹងនោះដាវក៏មកជួយមើលបន្តិចទៅហើយសូចោះសូឡើងទៅតាមប៉ិតគីមនេះហាតេញមកដល់ភ្លឹមជីផ្លាតហ្មងអត់មានសាកថ្មសាកអីសានទេតទៅពេលនោះដាវប្រាប់ទៅគីមក៏យល់នោះដាវប្រាប់ថាបើសិនជាអត់មានអីជីទៅមុខអញ្ចឹងយកជើងរොញវាខ្លះទៅគីមយល់ឡើយប៉ុន្តែអេដមីនមានអារម្មណ៍ថាគីមមកដូច nghe tờ mớ cam thị ថ្ងៃនេះវិញ min chon na កំពុងតែប្រជុំជាមួយក្នុងក្រុមការងារដែលមានតែនខុនជាដើមហើយនិយាយនឹងទៅលាយទៀតហើយតែនខុនចង់ផ្លាស់ប្តូរសមាជិក ដោយសារតែថ្ងៃហ្នឹងគេលក់ការកៃឡាអញ្ចឹងចង់ផ្លាស់ប្ដូរកន្លែង model ហ្នឹងឲ្យទៅជាមនុស្សប្រុសវិញតែអប៉ិមីនជុនហ្នឹងអត់ព្រមទេព្រោះអប៉ិមីនជុនហ្នឹងបានលើកឡើងថាផលិតផលរបស់គេលក់ដាច់ក៏ដោយសារតែ nub ដាវដែរអញ្ចឹងហើយដក nub ដាវចេញអត់បានទេដល់មករៀបចំកម្មវិធីឲ្យមីនជុនហ្នឹងបានមក check កអាវមើលគាត់បាននឹកឃើញ idea មួយគាត់បានប្រាប់ទៅចៃវ៉ាឲ្យ nub ដាវហ្នឹងអាស្លៀកពាក់កអាវហ្នឹងដើម្បីល ਾਇ ល្ងាចហ្នឹងហានិភ័យហ្មង ដល់គន្លាប់បានមកសំវរនុបដាវឲ្យឆ្លៀកពាក់កៅអៅនឹងទៅនិយាយទៅអាចចង់ឲ្យនុបដាវឲ្យឆ្លោះគ្នាជាមួយនឹងអបិមិញចូលនឹងទេអញ្ចឹងហើយមានតែសម្រាប់សម្រួលនុបដាវក៏ព្រមសៀកសំលៀកបាក់នឹងមិនតែក៏បានយកអាវយកមកចងក្រវ៉ាត់ចែកផងដែរកុំឲ្យគេឃើញរៀងខ្លាំងពេកនៅពេលដែលកម្មវិធីចាប់ផ្ដើម មីនចន់ខើញចង់កបទៅទីងឲ្យចាញ់ពីខ្លួនរបស់នុបដាវតែនខនណាជាអ្នកចាត់ការឲ្យនរអត់ពេញចិត្តសោះប្រតិកម្មវិធីចប់មិនតាន់តែខាត់ៗហើយបានដាវយកឲ្យនឹងយកទៅឲ្យនុបដាវនឹងអាចចង់ទៅលើខ្លួនវិញនុបដាវអាចឆ្លោះគ្នាជាមួយនឹងអប៉ិមានចន់នឹងទៀតដែរហើយប៉ិមានចន់នឹងក៏ចង់ដែរនិយាយឲ្យនុបដាវលយលយមែនតែនសត្វតានុបដាវរៀងស្អាតអញ្ចឹងឲ្យគេមើលខ្លះទៅ មិនដឹងទៅប្រឹងរកសារទុកអីពេកទេនុដារត់តែខំថែមនាងឯងចង់ឆ្លោះជាមួយអបិនឹងដែរតែបាននឹកខិសំដីរបស់ម៉ាក់ម៉ាក់ថាមានបញ្ហាកំប្រៅហង្សាគិតដកវិធីដើម្បីដោះស្រាយទៅនុដាក៏សម្រួរអារម្មណ៍មកវិញបានរួចហៅក្ដៅចេញនៅពេលដែលនុដាមកដល់ទីគឺមិត្តភ័ក្ដិរបស់គេនឹងបានផ្ញើរូបរបស់នុដាមកដោយសារតែលឺសូសសូមីឌីយ៉ាហ្នឹងកំពុងតែវាយលោកនុដាខ្លាំងមែនតើ ថានូដាលក់ផលិតផលឬមួយក៏លក់រៀងសិចស៊ីទៅនូដានាងនិយាយជាមួយនឹងមិត្តផងយមផងចំណាយតែតានខុនវិញបានទៅជួបជាមួយនឹងអប៉ិមីនជុនហើយក៏បានសួរតតតទៅលើរឿងទាំងអស់នឹងផងដែរតែអប៉ិនឹងនិយាយមកហាក់ដូចចិត្តខ្វល់ព្រោះគាត់មានគុណណត់ចង់ឲ្យរឿងចង់វិការឡើងដើម្បីឲ្យរឿងនឹងផ្ទុះប្របីទៅមានអ្នកទិញអីវ៉ាន់ពីរកន្លែងគាត់ច្រើនគឺចង់កេងចំណេញទៅលើនូដាតែម្ដងតានខុនខ្សោយនិយាយឆន់ក៏បានដើរទៅឡប់ទៅវិញទៅចំណាយឯប៉ាវឲ្យនឹងគ ក៏បានទទួលនៅដំណែងរបស់នប់ដៅដែរពួកដាសារឿងហ្នឹងវាល្បីដែរអោះបើប្រាប់ថាមនុស្សស្រីហ្នឹងសិចស៊ីតែចង់ព្រោះគេក៏ថាចង់ឲ្យមានការចាប់អារម្មណ៍គេធ្វើការគ្រាន់តែជាលេសមួយតែគេអាចនឹងមានរឿងអ្វីផ្សេងក្រៅពីនឹងទៀតអោះនិយាយទៅអាម៉ៃនប់ដៅអខក់ៗមកតែគេមកនៅតែជួយចាក់លើកនប់ដៅគេមកដើរចេញមកខាងក្រៅហើយក៏បាននឹកឃើញរឿងនោះចាស់ចាស់នៅពេលដែលគីម៉ាត្រូវបានគេកេញចំណាញ់លើកខ្លួន ដោយប្រើគ្នាឲ្យមកលៀងជូឲ្យអីចឹងនុបដាវក៏មិននិយាយជាមួយហេតុអីបានមកលៀងជូឲ្យអីចឹងហ្នឹងណាគីមក៏រៀបរាប់ប្រាប់ទៅនុបដាវប្រាប់ថាងៃក្រោយបើជົບរឿងដែលគេធ្វើអាក្រក់មកលឺខ្លួនបែបនេះគឺដាល់ពួកគេទាំងអស់ទៅໃຈលែងទេនុបដាវនឹងណាឲ្យគីមទៅផ្ទះទៅតើទៅពេលគីមទៅឃើញអីចឹងណាគីមក៏ថានុបដាវអាចចង់ធ្វើរឿងបែបហ្នឹងឡើយប្រហែលជាត្រូវបានគេធ្វើបាបឬមួយក៏រងនៅរឿងអយុត្តិធម៌អ្វីម្យ៉ាង ចឹងហើយអាកឹមក៏ជួយការពៀកនុបដៅទៅដោយធ្វើការ comment នៅពាក្យល្អៗនៅខាងក្រោមរូបដាក់គេរីគុណនុដៅហ៎ ក៏អាចជាសារដែលលើកទឹកចិត្តនូដៅផងដែរតែអត់ចង់ព្យាយោទៅទេតែវាច្រឡំដែរព្យាយោទៅតែម្ដងនូដៅខឹង comment នឹងហើយអូហឹមមិនសូវជាពេញចិត្តប៉ុន្មានទេនូដៅក៏បានឆាតទៅរកគីមហាមទាំងនិយាយពីអកខក់ៗដាក់គីមទៀតហើយថាឲ្យគេមកឈុំមកប្រពន្ធជាមួយនឹងខ្លួនទៅនាងមិនចូលចិត្តអ្នកដែលធ្វើតង្វើបែបនេះដាក់នាងទេហើយរឿងដាក់គីមតាមនាងអានាងយកទាំងអស់ហ្នឹងឈុំមកវាជាបញ្ហាធ្វើបែបនេះទៀតអីចឹងហ៎ការពិតទៅវាមិនអញ្ចឹងទេគេមើលគ្នាវាបំណងល្អស្អោះហ្នឹងដល់សារតែសាររបស់គីមលុបហ្នឹងហើយវាដាច់មកកណាត់ ចងអាវវិញនៅសល់តែពីអក្រក់អាពីល្អហ្នឹងឯងលុបចោលអស់លេងទៅហើយហើយសាមិនទៅនុបដាវយើងហ្នឹងខាងទីដបានតែតគីមរួចហើយគីមក៏លើកនុបដាវយើងគ្មានចាំទេលៀងយកតែម្ដងកូនការហើយពេលនេះຕ້ອງជួយគេតែមិនមែនជាអ្នកជួយទេបាយទៅជាជូនរងគ្រោះដែលត្រូវបានគេស្ដីឲ្យទៅវិញហើយអូនទៅស្អប់ស្ដាយចងអាប្រិមទាំងអស់គ្នាចង់ដឹងថាពួកគេទាំងពីរនឹងឆ្លោះគ្នាស្អប់គ្នាដល់កម្រិតណាគុំភ្លេចណាចាំទស្សនាភាគបីទាំងអស់គ្នា ਜੀ ចុងក្រោយ admin សូមអរគុណតដល់ប្រិយមិត្តទាំងអស់គ្នាដែលតាមតាមចំណាយពេលវេលារបស់ admin តាមតាមណានឬរបស់ admin ចុច like និង subscribe channel youtube របស់ admin ផងនៅណ៎រកគ្នផងណាដើម្បីទទួលបានវីដេអូតាមតបទៀតសូមជម្រាបលាប្រិយមិត្តទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយណាបាយបាយ